ចាសសូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាព្រះសង្ឃខ្មែរដែលមានសាច់ដុំធំរៀងខ្ពស់ស្រឡះថែមទាំងមានចំណេះខ្ពស់ពេលនេះលោកចាក់សិក្ខាបទហើយព្រះដាច់គុណមួយអង្គកំពុងតែល្បីពេញ ព្រះសង្ឃអង្គនេះថែមទាំងមានទេពកោសលថតរូបដោយម៉ូដែលនិងមានអ្នកថតរូបតើខ្លួនដើរលេងកំសាន្តទៅកាន់តំបន់ទេសចរណ៍ល្បីៗជាច្រើននៅប្រទេសកម្ពុជាតាមព័ត៌មានត្រួសត្រាសព្រះដាច់គុណជាព្រះសង្ឃគង់នៅវត្តមួយនៅរាជធានីភ្នំពេញហើយបើតាមព័ត៌មានចចចាមរាមមិនទាន់ច្បាស់នោះលោកបងថែមទាំងរៀនចប់អនុបណ្ឌិត នឹងត្រៀមរៀនបន្តទៅសហរដ្ឋអាមេរិកទៀតផងចុះថ្មីៗនេះយោងទៅតាមគណនី Facebook របស់ព្រះអង្គក៏បានបង្ហោះសារថារីករាយថ្ងៃខួបកំណើតខ្ញុំ Happy Birthday ចាធូមីខ្ញុំព្រះករុណាខ្ញុំបាទលាចាកសិក្ខាបទហើយ ក្រោយសឹកហើយក៏មានមហាជនជាច្រើនបានផ្ញើសារជូនពរថា សូមជូនពរលោកបងជោគជ័យក្នុងជីវិតជាក្រហមនិងជួបតែពុទ្ធពរ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននាងខ្ញុំបានជម្រាបជូនចាពាក់ព័ន្ធជាមួយនឹងព្រះសង្ឃដែលមានសាច់ដុំធំមាំនិងខ្ពស់ស្រឡះចា ដែលលោកបានលាចាក់សិក្ខាបទនៅពេលនេះក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានសម្រាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តចាសសូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃបន្តទៀតផងដែរចាសសូមអរគុណ